គណៈរដ្ឋមន្ត្រីនីតិកាលទី7នៃរដ្ឋសភាបានបើកកិច្ចប្រជុំពេញអង្គលើកដំបូងរបស់ខ្លួនហើយកាលពីព្រឹកថ្ងៃប្រហ័ស8កើតខែស្រាប់ឆ្នាំថោះបញ្ញសៈពុទ្ធសករាជ2506ត្រូវនឹងថ្ងៃទី21ខែសីហាឆ្នាំ2021ក្រោមអធិបតីដ៏ខ្ពង់ខ្ពស់ឯកឧត្តមគតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ថ្លែងនៅក្នុងពិធីបើកកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីដំបូងនីតិកាលទី7នៃរដ្ឋសភាឯកឧត្តមគតិទេសាភិបាលបណ្ឌិតនាយករដ្ឋមន្ត្រីបានប្រកាសឲ្យអនុវត្តនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដែលជារបៀបវារៈគុណនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាថ្លែងទៅកាន់កិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីដំបូងក៏ដូចជាថ្លែងទៅកាន់ជនរួមជាតិនៅទូទាំងប្រទេសក៏ដូចជាថ្លែងទៅកាន
ជាបានថ្លែងយ៉ាងដូចនេះថាថ្ងៃនេះគឺជាថ្ងៃប្រវត្តិសាស្ត្រដ៏សំខាន់មួយរបស់កម្ពុជាដែលរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាបានបើកកិច្ចប្រជុំអង្គរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាបានបើកកិច្ចប្រជុំពេញអង្គរបស់ខ្លួនជាលើកទី1ក្នុងនាមជាយុវរដ្ឋមន្ត្រីនៃប្រជាជនជាតិកម្ពុជាខ្ញុំសូមសម្ដែងនូវការស្វាគមន៍និងពរសព្វសាធុការយ៉ាងកក់ក្ដៅជូនចំពោះអៃដាមលោកជំទាវជាសហការីនៅក្នុងរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានេះមុននឹងចាប់ផ្ដើមខ្ញុំក៏សូមយកឱកាសនេះថ្លែងអំណរគុណជ្រាលជ្រៅបំផុតជូនចំពោះជនរួមជាតិទាំងអស់ដែលបានផ្ដល់យុត្តិធម៌ជំនឿនិងការគាំទ្រយ៉ាងរឹងមាំចំពោះគណៈបព្វជិជនតាមរយៈលទ្ធផលនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលបានប្រព្រឹត្តទៅនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023កន្លងទៅដើម្បីឲ្យគណៈបព្វជិជនកម្ពុជាមានលទ្ធភាពដឹកនាំរដ្ឋាភិបាលនិងបម្រើជាតិមាតុភូមិបន្តទៅទៀតជាមួយនឹងភាពកាន់តែស្វាហាប់និងការបដិញ្ញាចិត្តយ៉ាងពេញទំហឹងដើម្បីកសាងការពារនិងអភិវឌ្ឍប្រទេសជាតិយើងជាការពិតការបោះឆ្នោតនេះបានប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌គ្មានអំពើហិង្សាគ្មានការគំរាមនិងជាពិសេសមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋដ៏ច្រើនកុះកររហូតដល់ទៅជាង8លាន240000នាក់ត្រូវជាប្រមាណ 84.59% នៃពលរដ្ឋដែលបានចុះឈ្មោះបោះឆ្នោតទៅក្នុងបញ្ជីរបស់កោជុបោហើយក្នុងនេះសម្លេងគាំទ្រគណៈបកប្រជាជនកម្ពុជាមានរហូតដល់ 82.3% ច្បាស់ណាស់ថាលទ្ធផលនេះគឺជាការឆ្លុះបញ្ចាំងឲ្យឃើញនៅឆន្ទៈគាំទ្រយ៉ាងពេញទំហឹងនឹងដល់មោះមុតពីសំណាក់ប្រជាពលរដ្ឋភាគច្រើនលើសលប់និងពីគ្រប់មជ្ឈដ្ឋានលើកិច្ចដំណើរការប្រជាធិបតេយ្យដ៏ត្រឹមត្រូវនិងទៀងទាត់របស់កម្ពុជាក៏ដូចជាការជឿទុកចិត្តដ៏ទុំទេញនៅក្នុងថ្ងៃនេះអាដាមលោកជំទាវអរលោកលោកស្រីដែលចូលប្រជុំនៅថ្ងៃនេះខ្ញុំសូមបន្តថាជាការពិតការគាំទ្រជឿទុកចិត្តដ៏ធំធេងទៅមាននៃមិនត្រឹមតែជាការលើកទឹកចិត្តដ៏មហិមាចំពោះរាជរដ្ឋាភិបាលដឹកនាំដោយគណៈបព្វជិជនកម្ពុជាប៉ុណ្ណោះទេតែក៏ជាការទទួលខុសត្រូវបំផុតរបស់យើងទាំងអស់គ្នានៅក្នុងការបំពេញបេសកកម្មជាតិដ៏ឧត្តមឧត្តមឆ្លើយតបទៅនឹងបំណងប្រាថ្នារបស់ប្រជាជនយើងជាពិសេសការធានាបន្តរក្សាឲ្យបានរឹងមាំនៅសន្តិភាពស្ថិរភាពសម្រាប់ធ្នាប់ព្រមទាំងការបន្តជំរុញកែលម្អជីវិតជីវភាពរបស់ប្រជាជននិងការអភិវឌ្ឍឈានឡើងឥតឈប់ឈររបស់ប្រទេសជាតិយើងអាស្រ័យហេតុនេះយើងទាំងអស់គ្នាជាសហសេវកក្នុងរាជរដ្ឋាភិបាលត្រូវបដិញ្ញាប្រឹងប្រែងយ៉ាងខ្លាំងក្លាបំផុតនិងឲ្យអស់សមត្ថភាពនៅក្នុងស្មារតីសាមគ្គីស្មិតជំនួតកិច្ចសហប្រតិបត្តិការល្អនិងការសម្របសម្រួលប្រកបដោយប្រសិទ្ធភាពខ្ពស់ដើម្បីបំពេញបេសកកម្មជាតិដ៏ឧត្តមឧត្តមនេះឲ្យបានសម្រេចជោគជ័យដ៏ត្រចះត្រចង់ស័ក្តិសមនឹងអនាគតដែលប្រជាពលរដ្ឋខ្មែរដ៏ច្រើនកុសកលទៅទូទាំងប្រទេសប្រគល់ជូនក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីដំបូងនោះដែរ
គណៈរដ្ឋមន្ត្រីក៏បានធ្វើការងារសំខាន់ៗចំនួន3ទី1ការពិនិត្យនិងសម្រេចលើសេចក្តីព្រាងច្បាប់ស្តីពីការកែសម្រួលឈ្មោះក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធភាពនិងអធិការកិច្ចទៅជាក្រសួងអធិការកិច្ចទី2ការពិនិត្យនិងសម្រេចលើសេចក្តីព្រាងច្បាប់ស្តីពីការបង្កើតរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនទី3ការណែនាំរបស់នាយករដ្ឋមន្ត្រីអំពីរបៀបរបបការងារនិងកិច្ចដំណើរការនៃគណៈរដ្ឋមន្ត្រីនិងទី4បញ្ហាផ្សេងផ្សេងប្រធានទូតទស្សនិកជនជាទីគោរពសម្ដេចជីវវង្សគង់សំអល់អញ្ជើញដឹកនាំកិច្ចប្រជុំស្ដីអំពីការរៀបចំទិវាបុណ្យឯករាជ្យជាតិនិងព្រះរាជពិធីបុណ្យអំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកឆ្នាំ2023សម្ដេចជីវវង្សគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាប្រធានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិបានអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងកិច្ចប្រជុំរបស់គណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិដែលបានរៀបចំឡើងនៅសាលប្រជុំព្រះបរមរាជវាំងនៅព្រឹកថ្ងៃទី24ខែសីហាឆ្នាំ2023អញ្ជើញចូលរួមនៅក្នុងពិធីដ៏មានសារៈសំខាន់នេះឱកាសនេះដែរមានវត្តមានឯកឧត្តមគតិសង្ឃបណ្ឌិតទេពងួនអនុប្រធានទី2ព្រឹទ្ធសភាឯកឧត្តមគួយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមឈិនកេតនាអនុប្រធានអចិន្ត្រៃយ៍និងជាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិព្រមទាំងឯកឧត្តមលោកជំទាវលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីតំណាងឲ្យក្រសួងស្ថាប័នពាក់ព័ន្ធជាច្រើនរូបទៀតក្នុងឱកាសនោះសម្ដេចជីវវង្សគង់សំអល់ប្រធានអង្គប្រជុំបានមានប្រសាសន៍សំណេះសំណាលបើកកិច្ចប្រជុំដែលបានថ្លែងអំណរគុណនិងស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានឯកឧត្តមលោកជំទាវលោកស្រីមកពីគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធដែលបានអញ្ជើញចូលរួមក្នុងកិច្ចប្រជុំដ៏មានសារៈសំខាន់នេះដើម្បីទទួលផែនការណែនាំនិងពិគ្រោះពិភាក្សានៅរាល់កិច្ចការសំខាន់ៗទាំងឡាយសម្រាប់រៀបចំពិធីបុណ្យសំខាន់ៗចំនួន3នាពេលខាងមុខឲ្យមានកិច្ចដំណើរការយ៉ាងល្អប្រសើរបុណ្យធំៗទាំង3នេះមានព្រះរាជពិធីបុណ្យអំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកដែលជាបុណ្យប្រពៃណីជាតិខ្មែរយើងនិងប្រព្រឹត្តទៅនៅថ្ងៃ14 15កើតនិងថ្ងៃ1រោចខែកដិកត្រូវនៅថ្ងៃទី26 27និងថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2023នៅតាមដងទន្លេសាបខាងមុខព្រះបរមរាជវាំងនិងបុណ្យទី2គឺការរៀបចំខួបអនុស្សាវរីយ៍លើកទី70នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកានិងទិវាកំណើតកងយុទ្ធពលខេមរភូមិន្ទឆ្នាំ2023ក្នុងឱកាសនោះដែរសម្ដេចជីវវង្សប្រធានអង្គប្រជុំបានជូនជាអនុសាសន៍ដ៏វិសេសវិសាលមួយចំនួនដល់អនុគណៈកម្មការនីមួយៗត្រូវត្រៀមលក្ខណៈក្នុងការបំពេញកិច្ចការទៅតាមមុខជំនាញឯកទេសរបស់ខ្លួនឲ្យសម្រេចទទួលបានលទ្ធផលល្អអង្គប្រជុំបានធ្វើការពិគ្រោះពិភាក្សាយ៉ាងសកម្មផុសផុសទៅតាមគោលការណ៍ណែនាំរបស់សម្ដេចជីវវង្សប្រធានអង្គប្រជុំដោយបានផ្ដោតទៅលើកិច្ចការសំខាន់ៗដូចជាការងារសន្តិសុខសម្រាប់ធ្នាប់ការស្នាក់នៅរបស់កីឡាករកីឡាករនីទុកបច្ចេកទេសប្រណាំងទូកនិងការរៀបចំតុបតែងលម្អប្រទីបជាដើមឲ្យមានភាពល្អប្រសើរសម្ដៅធ្វើឲ្យពិធីបុណ្យអំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកក្នុងឆ្នាំនេះទទួលបានជោគជ័យសប្បាយរីករាយជូនប្រជាជាតិយើងអង្គប្រជុំបានយកចិត្តទុកដាក់ខ្ពស់ថែមទៀតក្នុងការពិគ្រោះពិភាក្សាអំពីការរៀបចំបុណ្យឯករាជ្យជាតិខួបអនុស្សាវរីយ៍លើកទី70ដើម្បីសម្ដែងនៅអំណរព្រះរាជគុណថ្វាយព្រះរាជគុណឧបការៈដ៏ឧត្តមឧត្តមរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះអង្គមានស្នាមព្រះហស្តដ៏ឧត្តមឧត្តមជាប្រវត្តិសាស្ត្រក្នុងការទាមទារបានមកវិញនៅឯករាជ្យអធិបតេយ្យភាពដ៏ពេញបរិបូរណ៍ពីពួកអាណានិគមនិយមបារាំងទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាក្នុងឆ្នាំនេះនឹងរៀបចំឲ្យមានភាពខ្ពង់ខ្ពស់អធិកធមជាងបណ្ដាឆ្នាំកន្លងមកទាំងនៅវិមានឯករាជ្យនិងនៅខាងមុខព្រះទីនាំងច័ន្ទឆាយាព្រះបរមរាជវាំងក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីបុណ្យនេះគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិបានយកចិត្តទុកដាក់ខ្ពស់លើការរៀបចំតម្កល់ព្រះបរមឆាយាល័ក្ខណ៍ការរៀបចំព្រះពន្លាការរៀបចំពិធីមិទ្ទិញមហាជននិងកិច្ចការសំខាន់ៗដទៃទៀតឲ្យសម្រេចទទួលបានជោគជ័យទ
ឬទស្សនវិជ្ជាជាទីគោរពយើងងាកមកមើលព័ត៌មានជាបន្តឯកឧត្តមនេតភក្ត្រាអញ្ជើញចុះជួបសំណាក់សំណាមន្ត្រីរាជការតាមបណ្ដាអគ្គនាយកដ្ឋាននានានៃក្រសួងព័ត៌មានឯកឧត្តមនេតភក្ត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានអញ្ជើញធ្វើពិធីបួងសួងសុំម្ចាស់ទឹកម្ចាស់ដីបារមីថែរក្សាទីស្តីការក្រសួងព័ត៌មានដើម្បីរៀបចំព្រះភូមិរានទេវតាថ្មីស្ថិតក្រោមបារមីអ្នកតាថែរក្សាដើមពោធិ៍ដើមជ្រៃក្នុងក្រសួងព័ត៌មានពិធីបួងសួងអុជធូបសុំរៀបចំព្រះភូមិរានទេវតាថ្មីនឹងការបួងសួងសុំសេចក្តីសុខជូនដល់ឋានៈដឹកនាំមន្ត្រីរាជការទាំងអស់នៃក្រសួងព័ត៌មានក្រោមម្លប់សន្តិភាពបានធ្វើឡើងនៅវេលាព្រឹកព្រលឹមថ្ងៃព្រហស្បតិ៍8កើតខែស្រាបឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី24ខែសីហាឆ្នាំ2023ថ្ងៃនេះជាថ្ងៃសិលដោយឡែកនៅរសៀលថ្ងៃដដែលនេះដែរឯកឧត្តមរដ្ឋមន្ត្រីនេតភក្ត្រានិងលោកជំទាវបានអញ្ជើញចុះជួបសំណាក់សម្ណាសាកសួរសុខទុក្ខថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៅតាមបណ្ដាលអគ្គនាយកដ្ឋានចំណុះឲ្យក្រសួងព័ត៌មានរួមមានអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុអគ្គនាយកដ្ឋានព័ត៌មាននិងសោតទស្សន៍និងអគ្គនាយកដ្ឋានទីភ្នាក់ងារសារព័ត៌មានកម្ពុជាគូបញ្ជាក់ផងដែរថាអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាក្នុងរយៈពេល2ឆ្នាំ2018ដល់ឆ្នាំ2022កន្លងទៅនេះបានយកចិត្តទុកដាក់អនុវត្តភារកិច្ចរបស់ខ្លួនយ៉ាងសកម្មទទួលបានលទ្ធផលគួរឲ្យកត់សម្គាល់ក្នុងនោះការចោះយកព័ត៌មានផ្សព្វផ្សាយលើគ្រប់វិស័យនិងទាន់ហេតុការណ៍ព្រមទាំងបានផលិតកម្មវិធីយ៉ាងសម្បូរបែបមានកម្មវិធីអប់រំចំណេះដឹងវប្បធម៌កំសាន្តនិងកីឡាជូនដល់ទូរទស្សនិកជនគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបានទស្សនាជាស្ដែងអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាបានទទួលជោគជ័យធំៗក្នុងការផ្សព្វផ្សាយរាល់ព្រឹត្តិការណ៍ជាតិធំៗសំខាន់ៗដែលពុំមានការខកខាននិងរាំងស្ទះឡើយជាពិសេសព្រះរាជសកម្មភាពរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរព្រមទាំងសកម្មភាពរបស់ព្រឹទ្ធសភាជាតិរដ្ឋសភាជាតិរាជរដ្ឋាភិបាលកម្ពុជាជាពិសេសសកម្មភាពដ៏មមាញឹករបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនព្រមទាំងបានផ្សព្វផ្សាយនូវសមិទ្ធផលលើគ្រប់វិស័យរបស់រាជរដ្ឋាភិបាលកម្ពុជាផងដែរកន្លងទៅនេះទូរទស្សន៍ជាតិកម្ពុជាក៏សម្រេចបង្កើតបានប៉ុស្តិ៍ទូរទស្សន៍ TVK 2នឹងបានផ្សាយចេញ24ម៉ោងក្នុងមួយថ្ងៃផ្សព្វផ្សាយអំពីការអប់រំវប្បធម៌កំសាន្តកីឡានិងវីដេអូឯកសារផងដែរដោយឈរលើទិសស្លោកផ្លែកលឿនទុកចិត្តបានពេលណាទីណាក៏បានទូរទស្សន៍ជាតិកម្ពុជាបានបង្កើតនូវមធ្យោបាយផ្សព្វផ្សាយបែបទំនើបបន្ថែមពីលើមធ្យោបាយដែលមានស្រាប់ដែលដំណើរការរួមមានគេហទំព័រFacebook ផ្លូវការឈ្មោះទូរទស្សន៍ជាតិកម្ពុជាតូតូកTVK តូតូក2 TVK និង TV Sports YouTube ទូរទស្សន៍ជាតិកម្ពុជាតូតូក TVK Channel Telegram ឈ្មោះអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាTikTok TVK News ជាមួយគ្នានេះដែរទូរទស្សន៍ជាតិកម្ពុជាអាចធ្វើការផ្សាយផ្ទាល់នៅព្រឹត្តិការណ៍ជាតិធំៗតាមបណ្ដាញខ្សែកាបអុបតិចនិងឧបករណ៍ Live View ដោយប្រើអ៊ីនធឺណិតពីគ្រប់បណ្ដាខេត្តទាំង25នៃព្រះរាជាណាចក្រកម្ពុជាអគ្គនាយកដ្ឋានទីភ្នាក់ងារសារព័ត៌មានកម្ពុជាក្នុងរយៈពេល5ឆ្នាំកន្លងមកនេះអាកាពេបានខិតខំប្រឹងប្រែងអស់ពីសមត្ថភាពក្នុងការបំពេញភារកិច្ចរបស់ខ្លួនប្រកបដោយជោគជ័យដែលបានចាត់បញ្ជូនមន្ត្រីយកព័ត៌មាននិងថតរូបតាមបណ្ដាក្រសួងស្ថាប័ននានានៅបណ្ដារាជធានីខេត្តជិតឆ្ងាយក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីផ្សព្វផ្សាយព័ត៌មានរូបថតជាភាសាជាតិអន្តរជាតិខ្មែរអង់គ្លេសបារាំងនិងអារ៉ាប់រូបថតប្រចាំសប្ដាហ៍ខ្មែរអង់គ្លេសនិងបារាំងបទវិចារណកថាបទយកការជាអត្តបទវីដេអូផូស្ទ័រនិង infographic តាមរយៈប្រតិបត្តិព័ត៌មានប្រចាំថ្ងៃគេហទំព័រ www.akp.gov.kh ទំព័រ Facebook ផ្លូវការទីភ្នាក់ងារសារព័ត៌មានកម្ពុជាអាកាពេ YouTube Agent Cambodia Press Twitter Agents Cambodia Press Channel Telegram Akape News និងទស្សនាវដ្តីកម្ពុជាប្រចាំខែផងដែរដល់ចាប់ពីឆ្នាំ2019ដល់ខែមិនិលឆ្នាំ2023នេះអគ្គនាយកដ្ឋានព័ត៌មាននិងសោតទូក្នុងរយៈពេល5ឆ្នាំនេះថ្នាក់ដឹកនាំនិងមន្ត្រីជំនាញបានចូលរួមក្នុងសកម្មភាពការងារសំខាន់ៗសរុបចំនួន1497លើកបានសហការជាមួយក្រសួងព័ត៌មាននិងអង្គភាពពាក់ព័ន្ធរៀបចំពិធីជួបជុំរវាងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមួយអ្នកសារព័ត៌មានក្នុងស្រុកចំនួន4លើក
បានរៀបចំមណ្ឌលព័ត៌មានសម្រាប់កិច្ចប្រជុំកំពូលនៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងនៅវិមានសន្តិភាពរាជធានីភ្នំពេញនិងកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី3ចាប់ពីថ្ងៃទី2ដល់ថ្ងៃទី5ខែមេសាឆ្នាំ2018នៅខេត្តសៀមរាបបានរៀបចំសិក្ខាសាលាផ្សព្វផ្សាយស្ដីពីក្រមសីលធម៌ប្រព័ន្ធផ្សព្វផ្សាយក្នុងសម័យ Social Media និងបញ្ជ្រាបការយល់ដឹងអំពីប្រកាសអន្តរក្រសួងស្ដីពីការគ្រប់គ្រងការផ្សព្វផ្សាយតាមគេហទំព័រនិងបណ្ដាញទំនាក់ទំនងសង្គមបានសហការរៀបចំសិក្ខាសាលាផ្សព្វផ្សាយស្ដីពីការប៉ះពាល់នៃដំណឹងខ្លាំងខ្លាយនិងដំណោះស្រាយរបស់រាជរដ្ឋាភិបាលការរៀបចំសិក្ខាសាលាស្ដីពីការប្រើប្រាស់អ៊ីនធឺណិតប្រកបដោយសុវត្ថិភាពអំឡុងពេលនៃការរីករាលដាលនៃជំងឺ COVID-19បានសហការរៀបចំសម្រាប់សម្រួលវេទិកាតុកមូលនិពន្ធនយោសារព័ត៌មានអាស៊ីអឺរ៉ុបលើកទី10ក្រោមប្រធានបទការពង្រឹងកិច្ចសហប្រតិបត្តិការរវាងអ្នកសារព័ត៌មានក្នុងការប្រយុទ្ធប្រឆាំងព័ត៌មានក្លែងក្លាយដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបានសហការរៀបចំសិក្ខាសាលាផ្សព្វផ្សាយស្ដីពីផលប៉ះពាល់នៃដំណឹងក្លែងក្លាយនិងដំណោះស្រាយរបស់រដ្ឋាភិបាលអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុសមិទ្ធផលការងារដែលអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុសម្រេចបានក្នុងរយៈពេល5ឆ្នាំព្រមទាំងការលើកទិសដៅការងារសម្រាប់ឆ្នាំបន្តមានដូចខាងក្រោមនាយកដ្ឋានរដ្ឋបាលទូទៅបានអនុវត្តយ៉ាងយកចិត្តទុកដាក់បំផុតចំពោះការងារស្នូលការរៀបចំតាក់តែងឯកសាររដ្ឋបាលលិខិតផ្លូវការរៀបចំរបាយការណ៍តាមបទរដ្ឋបាលកំណត់មានដូចជារបាយការណ៍ប្រចាំខែរបាយការណ៍ប្រចាំត្រីមាសរបាយការណ៍ប្រចាំឆមាសរបាយការណ៍9ខែនិងរបាយការណ៍ប្រចាំឆ្នាំដើម្បីរៀបការជូនទីស្តីការគណៈរដ្ឋមន្ត្រីប្រតិភិរដ្ឋសភាបានយ៉ាងទៀងទាត់និងម៉ត់ចត់ត្រឹមត្រូវតាមកាលបរិច្ឆេទលើសពីនេះទៅទៀតនាយកដ្ឋានរដ្ឋបាលទូទៅក៏បានប្រតិបត្តិទូនេតិក្នុងការទទួលលិខិតអញ្ជើញសេចក្តីជូនដំណឹងរបាយការណ៍ពីគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធនានានិងរៀបចំកំណត់បង្ហាញជូនថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ក្នុងនោះក៏មានការគោរពជូនជាយោបល់លើកំណត់បង្ហាញនីមួយៗស្របតាមទូនីតិជាជំនួយការរដ្ឋបាលរបស់ក្រសួងជូនថ្នាក់ដឹកនាំដើម្បីឆ្លើយតបឬចាត់តាំងបញ្ជូនសមាជិកថ្នាក់ដឹកនាំជាតំណាងក្រសួងចូលរួមសហការការងារជាមួយក្រសួងស្ថាប័នដទៃទៀតតាមការបែងចែកទូនីតិភារកិច្ចផ្ទៃក្នុងរបស់ក្រសួងការតម្កល់ទុកនៅឯកសារគតិយុត្តសេចក្តីជូនដំណឹងរបាយការណ៍ទាំងក្នុងក្រសួងនិងពីក្រៅក្រសួងស្ថាប័នផ្សេងៗក៏ត្រូវបានមន្ត្រីនៃនាយកដ្ឋានរដ្ឋបាលទូទៅរៀបចំរក្សាទុកបានយ៉ាងមានសណ្ដាប់ធ្នាប់របៀបរៀបរយដើម្បីប្រើប្រាស់តាមតម្រូវការជាក់ស្ដែងរបស់ថ្នាក់ដឹកនាំក្រសួងតាមការចាំបាច់ណាមួយនាពេលអនាគតឯកឧត្តមរដ្ឋមន្ត្រីនេតភត្រាបានមានប្រសាសន៍លើកឡើងថាក្នុងនាមរដ្ឋមន្ត្រីក្រសួងព័ត៌មានការងារអធិភាពដែលត្រូវធ្វើសម្រាប់អាណត្តិទី7នេះគឺពាក់ព័ន្ធទៅនឹងការធ្វើទំនើបកម្មស្ថាប័ននិងរដ្ឋបាលទំនើបដើម្បីធ្វើឲ្យក្រសួងព័ត៌មានក្លាយជាស្ថាប័នទំនាក់ទំនងសាធារណៈរបស់រាជរដ្ឋាភិបាលកម្ពុជាដែលប្រកបទៅដោយបុរិសកម្មប្រកបទៅដោយប្រសិទ្ធភាពនិងគុណភាពសម្ដៅធ្វើយ៉ាងណាផ្សព្វផ្សាយពីការពិតរបស់កម្ពុជាទៅកាន់មជ្ឈដ្ឋានជាតិនិងអន្តរជាតិដើម្បីឲ្យគេដឹងអំពីដំណើរវិវត្តរបស់ប្រទេសកម្ពុជាក្រោមដំបូលនៃសុខសន្តិភាពពិសេសធ្វើឲ្យវិស័យព័ត៌មាននិងសតទួកាន់តែមានភាពរីកចម្រើនបន្ថែមទៀតធ្វើឲ្យប្រជាជនទទួលបានព័ត៌មានពិតអំពីកម្ពុជានិងសង្គមរបស់ខ្លួនប្រិយមិត្តទូរទស្សនិកជនជាទីគោរពព័ត៌មានតកតងទៅនឹងវិស័យកសិកម្មនៅក្នុងពេលនេះទិវាស្រែការដាំដុះដំណាំស្រូវប្រាំងនាដើមរដូវវស្សាតាមវិធីសាស្ត្រកសិកម្មឆ្លាតវៃស្របតាមការប្រែប្រួលអាកាសធាតុនៅខេត្តព្រៃវែងទិវាស្រែបង្ហាញការដាំដុះដំណាំស្រូវប្រាំងដើមរដូវវស្សាតាមវិធីសាស្ត្រកសិកម្មវៃឆ្លាតស្របតាមការប្រែប្រួលអាកាសធាតុបានរៀបចំធ្វើឡើងនៅលើដីស្រែកសិករស្ថិតនៅភូមិព្រៃកំពែងឃុំកណ្ដៀងស្រុកពីមរខេត្តព្រៃវែងដោយមានការអញ្ជើញចូលរួមពីលោកអុកសំណាងប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រៃវែងនិងអ្នកអង្គញាសុកឆេងអគ្គនាយកក្រុមហ៊ុនយីតាក្រុបព្រមទាំងមានការចូលរួមពីតំណាងភៀកហ៊ុនក្រុមហ៊ុនជីបេងឌៀនជីសញ្ញាកបាក្របីនៃប្រទេសវៀតណាមលោកផានវ៉ាន់តាំអគ្គនាយកទីផ្សារក្រុមហ៊ុនជីបេងឌៀនសញ្ញាកបាក្របីនៅប្រទេសវៀតណាមបានគូបញ្ជាក់ថាក្រុមហ៊ុនភៀកហ៊ុនជីបេងឌៀននៃប្រទេសវៀតណាមនិងក្រុមហ៊ុនសៃហ្គនគីមហុងផលិតឧបករណ៍អស់នំស្រូវជាជួរជាគុំបានសហការជាមួយមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រៃវែងនិងក្រុមហ៊ុនយីតាក្រុបជីសញ្ញាកបាក្របី
បានចូលរួមសហការគ្នាដើម្បីធ្វើស្រែបង្ហាញដែលតាក់ទងទៅនឹងកសិកម្មឆ្លាតវៃពលគឺការកាត់បន្ថយថ្លៃដើមផលិតនិងទទួលបានប្រាក់ចំណេញដោយប្រើប្រាស់ជីសញ្ញាក្បាលក្របីការធ្វើស្រែបង្ហាញនេះដើម្បីជាការសាកល្បងមួយនៅក្នុងបរិបទនៃការប្រែប្រួលអាកាសធាតុដើម្បីឈានទៅធ្វើស្រែបង្ហាញជាច្រើនកន្លែងទៀតក្នុងនោះក៏បាននាំយកបច្ចេកទេសកសិកម្មពីប្រទេសវៀតណាមដែលទទួលបានជោគជ័យពីប្រទេសវៀតណាមមកកម្ពុជាខិតខំធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋទទួលយកបច្ចេកវិទ្យាកសិកម្មថ្មីថ្មីដើម្បីបង្កើនជីវភាពក្រោយពីបញ្ចប់ទិវាស្រែនេះដើម្បីយកទៅអនុវត្តបន្តស្រែបង្ហាញនេះបានធ្វើបង្ហាញនៅខេត្តកូលដៅចំនួន2ទៀតគឺខេត្តតាកែវនិងខេត្តបន្ទាយមានជ័យលោកផាន់វ៉ាន់តាំបានបញ្ជាក់បន្ថែមថាមុនសាឡបងធ្វើស្រែបង្ហាញកសិកម្មវៃឆ្លាតនេះក្រុមហ៊ុនបានយកសំណាក់ដីស្រែទៅពិនិត្យមើលបន្ទាប់មកសាឡបងប្រើប្រាស់ពូជជីថ្នាំកសិកម្មឲ្យបានត្រឹមត្រូវដោយអនុវត្តតាមបច្ចេកវិទ្យាទំនើបសម្រាប់កាត់បន្ថយថ្លៃដើមផលិតតាមរយៈការធ្វើស្រែបង្ហាញលើដីកសិករនៅបច្ចេកវិទ្យាកសិកម្មទំនើបបង្ហាញឲ្យកសិករក្នុងតំបន់យល់ដឹងពីការប្រើប្រាស់ជីធ្វើកសិកម្មវៃឆ្លាតខណៈនោះដែរលោកក្រឹងសុខាកសិករម្ចាស់ស្រែបានធ្វើបទបង្ហាញដើម្បីប្រៀបធៀបប្រសិទ្ធភាពសេដ្ឋកិច្ចក្នុងដំណើរការរវាងការធ្វើស្រែតាមវិទ្យាសាស្ត្រកសិកម្មវៃឆ្លាតនិងការធ្វើស្រែតាមទំលាប់របស់កសិករពីមុនគាត់ប្រើប្រាស់ពូជសម្រាប់ស្រែពង្រោះ1ហិកតាស្មើ200គីឡូក្រាមបច្ចុប្បន្នតាមរយៈការធ្វើស្រែបង្ហាញនេះគាត់ប្រើពូជស្រូវត្រឹមតែ80គីឡូក្រាមប៉ុណ្ណោះសម្រាប់ព្រោះដីស្រែ1ហិកតាបន្ទាប់ពីវាស់ស្ទង់ទិន្នផលចំនួន6តោនកន្លះក្នុងផ្ទៃដី1ហិកតាតាមរយៈការប្រើប្រាស់ជីសញ្ញាក្បាលក្របីចំនួន6បាវតែប៉ុណ្ណោះលោកអុកសំណាងបានសម្ដែងនូវការគាំទ្រក្នុងការចូលរួមពីវិស័យឯកជនបានសហការជាមួយមន្ទីរកសិកម្មធ្វើការពិសោធន៍សាឡបងធ្វើស្រែបង្ហាញតាមវិធីសាស្ត្រកសិកម្មវៃឆ្លាតដើម្បីផ្ដល់ផលចំណេញនិងស្វែងរកប្រសិទ្ធភាពសេដ្ឋកិច្ចរកផលចំណេញស្របតាមគោលនយោបាយរបស់ក្រសួងក្នុងការកាត់បន្ថយថ្លៃដើមផលិតនៅកម្រិតទាបនិងទទួលបានទិន្នផលខ្ពស់ក្នុងគោលបំណងសំខាន់ការអភិវឌ្ឍវិស័យកសិកម្មកាន់តែប្រសើរឡើងទាំងទិន្នផលគុណភាពរួមនិងផលចំណេញជាមួយគ្នានោះដែរអ្វីដែលជាបញ្ហាគឺការប្រើប្រាស់ពូជច្រើនប្រើប្រាស់ពូជមិនសុទ្ធការប្រើប្រាស់ជីមិនបានត្រឹមត្រូវទាំងនេះហើយជាការចំណាយថ្លៃដើមផលិតច្រើនដូច្នេះកសិករត្រូវចូលរួមរៀនសូត្រជាមួយមន្ត្រីផ្សព្វផ្សាយកសិកម្មដើម្បីទទួលបានបច្ចេកវិទ្យាថ្មីៗក៏ដូចជាការចូលរួមរបស់ក្រុមហ៊ុនលើការអភិវឌ្ឍវិស័យកសិកម្មសម្ដៅជួយដល់កសិករទទួលបានប្រាក់ចំណេញជាមួយគ្នានោះដែរក្រុមហ៊ុនក៏ទទួលបានឱកាសផ្ដល់ជីដល់កសិករលោកប្រធានមន្ទីរក៏បានសំណូមពរដល់អាជីវករអ្នកលក់ធាតចូលកសិកម្មទាំងអស់នៅក្នុងខេត្តសូមចូលរួមសហការជាមួយមន្ត្រីជំនាញឲ្យបានល្អរកការធ្វើអាជីវកម្មត្រូវមានលិខិតអនុញ្ញាតឲ្យបានត្រឹមត្រូវលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលយើងខ្ញុំបានជម្រាបជូននៅក្នុងពេលនេះបានដល់ទីបញ្ចប់ជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានទស្សនាជាបន្តនៅក្នុងវគ្គព័ត៌មានអន្តរជាតិដោយឡែកវត្តមានរបស់យើងខ្ញុំទាំងពីរនាក់នៅក្នុងពេលនេះសូមអរគុណនិងសូមគោរពលា